Hello សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School ម្ដងទៀតឥឡូវនេះយើងចូលទៅមុខវិជ្ជាថ្មីមួយទៀតគឺទាក់ទងជាមួយនឹងការប្រើប្រាស់ PHP អ្វីដែលជា PHP ភាសា PHP គឺជាភាសាមួយដែលយើងប្រើដើម្បីបង្កើត website ប៉ុន្តែ PHP ជាលក្ខណៈ dynamic ឬក៏ interactive នៅក្នុងការប្រើប្រាស់ដូចជា HTML JavaScript គឺយើងប្រើ PHP បានប្រើ PHP ធ្វើការគ្រប់គ្រងទៅលើ HTML JavaScript អីហ្នឹងហើយ PHP គឺជាអ្នកប្រកួតប្រជែងដ៏សំខាន់ដ៏ខ្លាំងក្លាជាមួយនឹង ASP ជារបស់ Microsoft ហើយ PHP ជារបស់ Open Source ហើយគោលប្រជែងយ៉ាងម៉េចគឺថា PHP គឺវា free គឺវាមិនមាន license មិនមាននរណាញញែទេប៉ុន្តែ PHP អាចទទួលការ hack ឬក៏ hacker ច្រើនតែបើយើងចេះ security វាគេក៏ពិបាក hack របស់យើងដែរគេអត់ឥឡូវនេះខ្ញុំបើកចូល website មួយណាក៏មាន PHP ដូចជា Facebook ក៏ប្រើ PHP ដែរ PHP គេប្រើស្ទើរតែសរសេរភាសាទាំងអស់ទៅហើយគេប្រើ ASP អូខេ ASP ជារបស់ Microsoft ហើយ PHP ក៏ល្អដែរប៉ុន្តែពីច្រើន PHP អីនឹង ASP គេប្រើ PHP ឯងគេប្រើ ASP ទេពីព្រោះតែ PHP ដឹងតែ free មកអត់មាននរណាមកដាក់ license ឲ្យយើងទេហើយយើងអាចបង្កើតលក្ខណៈ page template ឬក៏បង្កើត website អីដោយសេរីអូខេហើយ PHP វាស្រួលរៀន PHP គឺស្រួលរៀនមែនទែនអត់ពិបាករៀនទេអូខេឥឡូវនេះខ្ញុំនឹងបង្ហាញថាដំបូងយើងត្រូវរៀន PHP យ៉ាងម៉េចមុននឹងយើងរៀន PHP បានទៅសេកូដក្នុង PHP បានតែខាតគឺយើងត្រូវតែមានលក្ខខណ្ឌ2លក្ខខណ្ឌទី1ត្រូវមាន server វា server មានដូចជា WAM ដូចជា SAM ឬក៏ធ្វើទៅលក្ខណៈ server របស់ PHP មួយទៀតតាក់ទងទៅនឹងការប្រើ editor យើងចង់ប្រើ Node++ សេកូដវាយើងប្រើ Dreamweaver ក៏បានគឺយើងប្រើ Notepad ធម្មតាក៏បានអូខេមិនបញ្ហាទេក្នុងការសរសេរវាប៉ុន្តែនៅក្នុងការ run វាមិនได้ថាយើងអាចសរសេរបានប៉ុន្តែដល់ពេលដែលយើង run ដំណើរការយើងចង់ដឹងថាប្រភេទបង្ហាញមិនធ្វើការមិនហ្នឹងគឺយើងប្រើ server វាអូខេអញ្ចឹងដំបូងយើងត្រូវទៅ download WAM មួយសិនខ្ញុំវាយ WAM ពីក្នុង Google ជួយ Google របស់យើងមកតោះមកយើង click វាឃើញអត់យើងចូល WAM server មកពេលចូលដល់ website WAM server ហើយយើងឆែកថាតើ computer យើង support ជាមួយនឹងserver 64ឬក៏32ហ្នឹងទៅឃើញអត់នេះ download WAM server download មកប៉ុន្តែខ្ញុំបង្រៀនអំពី PHP 5ទាំងអស់អាចធ្វើការរៀន PHP ដឹងទេប៉ុន្តែខ្ញុំបង្រៀន PHP 5ព្រោះថា PHP 5ឥឡូវនេះមាន PHP ខ្លះដូច 4.1 ហ្នឹងគេលែងប្រើដោយសារអីដោយសារមានកូដមួយចំនួនគេលែងប្រើហើយគេ block ចេញហើយអញ្ចឹងអត់ឲ្យប្រើបានទេប៉ុន្តែយើងប្រើបានទេបើយើងមានលក្ខខណ្ឌវាអូខេដូចថា hosting ខ្លះឥឡូវគេ post លក្ខណៈ PHP 5អូខេឥឡូវខ្ញុំបង្រៀនអំពីប្រើប្រាស់ PHP 5អូខេអញ្ចឹង WAM server 64 bit ហើយនិង32 bit យើងរើសមួយហ្នឹងហើយយើងចង់ប្រើមួយណាទៅតាមកុំព្យូទ័ររបស់យើងអូខេអញ្ចឹងគេ download មកតមកទៀតយើងចូល Google ដែរខ្ញុំវាយថា Node++ អូខេ Notepad++ អូខេចូល download Notepad++ download វាមកអូខេ Notepad++ តមកនេះធ្វើការ download Notepad++ មកអូខេអត់នេះ Notepad++ អូខេហើយយើង download វាមក click download មកវាបង្ហាញទីមកយើងហើយអូខេចុះឯណា Notepad++ អញ្ចឹង Notepad+ ខ្ញុំគឺនេះ Notepad++ របស់ខ្ញុំឃើញ Notepad++ អូខេplus ខ្ញុំប្រើ Windows អេអញ្ចឹងខ្ញុំប្រើខ្ញុំវាយ Node Pad++ ឃើញអត់ខ្ញុំហៅ Notepad+ ឃើញទេ Notepad++ អូខេអញ្ចឹងចុះ WAM ណាអូខេ WAM ពេល install ឡើងគឺវាទាមទារដាក់ក្នុង drive ណាគឺនៅក្នុង drive នេះ drive C ដល់ពេល install ហើយអស់វានៅក្នុងនេះ WAM អូខេនៅ WAM អូខេ WAM ហើយយក www អូខេអត់តោះមកយើងដាក់វាយកូដអូខេឧទាហរណ៍ថាក្នុងនេះចឹងខ្ញុំចង់លក្ខណៈបង្ហាញវាប្រើលក្ខណៈ PHP code អញ្ចឹងយើងត្រូវ extension វា index.php អូខេទៅពេលខ្ញុំ edit អូខេឥឡូវខ្ញុំបញ្ចប់សិនអូខេអញ្ចឹងវាលក្ខណៈ index.php ចុះ HTML គឺយើងប្រើ extension.html អូខេបើ CS extension.cs អូខេឥឡូវនេះខ្ញុំលក្ខណៈបង្រៀន PHP អញ្ចឹងខ្ញុំផារបៀប PHP អូខេឥឡូវខ្ញុំ delete ចោលតែឥឡូវខ្ញុំ delete ចោលបន្តមកខ្ញុំចង់សរសេរ code CA ដែលខាងគឺយើងសរសេរនៅក្នុង WAM www អូខេ local host WAM
www អូខេអត់អញ្ចឹងខ្ញុំបង្កើត folder មួយ folder ហ្នឹងអូខេឥឡូវ folder ជាមួយ test តមកខ្ញុំមកលើវាខ្ញុំមកស្ដាំខ្ញុំបង្កើត new file មួយខ្ញុំដាក់ថា index យើងចង់ដាក់មកណា index ជា default របស់វាខ្ញុំដាក់ .php ครับ save តោះខ្ញុំមកស្ដាំខ្ញុំ edit ជាមួយនឹង node++ អូខេនៅ page++ អូខេអញ្ចឹងដើម្បីសរសេរធ្វើម៉េចទៅខ្ញុំចង់សរសេរបង្ហាញអូខេឥឡូវខ្ញុំបង្ហាញដំបូងបំផុតជាមួយនឹង hello world គឺយើងដើម្បីសរសេរកូដ PHP បាននៅក្នុង file PHP យើងប្រើសញ្ញានេះយើងត្រូវបើក PHP អូខេអត់សញ្ញាតូចជាងសញ្ញាសួរហើយនឹងសញ្ញាហើយនឹងអក្សរថា PHP អូខេអត់តែមកយើងបិទវិញជាមួយនឹងសញ្ញាសួរហើយសញ្ញាធំជាងអូខេអត់នេះជាការសរសេរកូដនៅក្នុង PHP អូខេយើងអាចសរសេរកូដបានគឺយើងសរសេរនឹងចន្លោះនេះគឺបើក PHP ហើយនឹងបិទ PHP ដល់ PHP គឺសញ្ញាតូចជាងសញ្ញាសួរហើយនឹង PHP ហើយបិទវាជាមួយសញ្ញាសួរហើយនឹងសញ្ញាធំជាងអូខេអញ្ចឹងនេះជាការសរសេរកូដដំបូងនៅក្នុងការបង្រៀន PHP introduction អូខេអត់ទៀតថាខ្ញុំបាយពី echo ជា string ខ្ញុំដាក់ថា bold ឥឡូវខ្ញុំ echo នៅ HTML ឃើញអត់ bold ដាក់ថា hello world ខ្ញុំ save វាចាស់ពេលដែលខ្ញុំចង់ដបោថ្មីទៅខ្ញុំចង់បង្ហាញវាខ្ញុំទៅ double click លើហ្នឹងអីចំពោះរឿងហ្នឹងអូអត់បានទេអញ្ចឹងវាឲ្យយើង double click ហ្នឹងទេអញ្ចឹងយើងចូលទៅ vam យើងចូលក្នុង local ក្នុង browser របស់យើងខ្ញុំវាយ local host អូខេអត់ local host / អូខេអញ្ចឹង enter មកវាបង្ហាញវាយើងគេមកយើងបង្កើតបានថាមិនបានថាយើងអូខេខ្ញុំអត់ត run vam សិនយើងទៅបើក vam អូខេ vam ខ្ញុំ64 vam អូខេអញ្ចឹងដល់ពេលខ្ញុំវាយ local host / enter អូខេនេះបង្ហាញនេះនៅក្នុងមាន folder ខ្លះគឺមាន Khmer to school style ហើយនិង test អូខេនេះ Khmer to school local host vam www sorry www នេះ Khmer to school ហើយ test អូខេ Khmer to school ហើយនិង test នេះខ្ញុំយក test អូខេ test នេះតមកខ្ញុំយក test ដែរតែបង្ហាញយើង hello world អូខេអញ្ចឹងខ្ញុំយក PHP ធ្វើការគ្រប់គ្រងទៅលើ HTML អូខេឬក៏ខ្ញុំបង្ហាញ HTML ទេខ្ញុំបិទវាចោលខ្ញុំដាក់ string ទៅទេមកអូខេទៅទេមក save វាបន្ទាប់មកយើងទៅបើកជាមួយ local host ដែរខ្ញុំ refresh អូខេ hello world អូខេអូខេអញ្ចឹងនេះគឺជាការចាប់ផ្ដើមក្នុងការណែនាំរបៀបប្រើប្រាស់ PHP អញ្ចឹងនៅក្នុងវីដេអូបង្ហាញពីមុននឹងសរសេរ PHP បានយើងត្រូវមាន server វា server មានដូចជា vam អីហ្នឹងអូខេអញ្ចឹងខ្ញុំដាក់ថា download vam មិញហ្នឹងបង្ហាញមុនមិញហ្នឹងវាយ vam ចូល Google ហើយ download វាមកបន្តមកទៀតយើង download នៅ plus basic យើងអាច download Dreamweaver ឬក៏ PHP editor អីហើយតាមចិត្តយើងប៉ុន្តែខ្ញុំសរសេរក្នុង នៅ plus ហើយនៅក្នុងការសរសេរកូដឬក៏ទីមកប្រើតែខ្ញុំសរសេរកូដគឺ extension វាជាគណៈ PHP extension វា .php ហើយឈ្មោះខ្ញុំចង់ឲ្យដាក់ទៅប៉ុន្តែនៅក្នុង browser ឬក៏ក្នុង hosting ឬក៏ក្នុង website មួយគឺមាន index ជាលក្ខណៈ default របស់វាអូខេ index ដល់ពេលចូល folder ភ្លាមគឺបង្ហាញ index ភ្លាមចាប់ index មុនគេអូខេអូខេអញ្ចឹងនេះជាការប្រើប្រាស់ PHP ទីក្នុងការសរសេរកូដយើងចាប់ដើមបើកវាមកបន្តមកទៀតយើងត្រូវបើក PHP ហើយបិទ PHP កូដនៅក្នុងចន្លោះនេះអូខេគឺក្នុងកូដនៅក្នុងចន្លោះការបើក PHP ហើយនឹងបិទ PHP ក្រៅពីហ្នឹងគឺ HTML ធម្មតាអូខេហើយនៅក្នុងការបង្ហាញមកប្រើអញ្ចឹងដល់ពេលយើង install vam ហើយយើង open vam អូខេខ្ញុំ open ហើយ vam ពណ៌ខៀវឯង open vam រួចហើយដល់ពេល open vam រួចហើយអញ្ចឹងយើងចូលទៅវាយ local host ខ្ញុំវាយ local host enter អញ្ចឹងមាន folder បង្ហាញយើងមកអូខេយក test អូខេអូខេអញ្ចឹងនេះជាការណែនាំមកស្គាល់ថាអ្វីដែលជា PHP ហើយរបៀបនៃការសរសេរ PHP យើងនឹងសរសេររំលែកអូខេអញ្ចឹងយើងជួបនឹងមេរៀនក្រោយទៀតលោកសួរទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School អូខេឥឡូវចូលទៅមេរៀន PHP យើងនៅក្នុងមេរៀនទី1នេះខ្ញុំនឹងបង្ហាញអំពីការសរសេរកូដការសរសេរកូដទៅដូចម្ដេចហើយនឹងរបៀប comment ការសរសេរកូដបូកជាមួយនឹង average index ក្នុងការ run PHP អូខេឥឡូវខ្ញុំsẽបើក vam របស់ខ្ញុំ vam អូខេហើយខ្ញុំ click វាមកយើងយក directory អូខេ www directory សំដៅទៅលើកន្លែងយើងសរសេរកូដឬក៏បង្ហាញ script របស់យើងអូខេខ្ញុំគឺលើវាមកនៅក្នុងនោះគឺមាន2ទី1 tutorial ទី2 index គេអត់ឥឡូវខ្ញុំសរសេរកូដវាសិនខ្ញុំដាក់ថា
echo go string this is home page អូខេអត់បន្តមកទៀតខ្ញុំបើបញ្ចោខ្ញុំចូលទៅមួយទៀតខ្ញុំមកស្ដាំលវាខ្ញុំដាក់ថា this is tutorial page អូខេអត់ឥឡូវនៅក្នុងwebsite របស់ខ្ញុំឬក៏ថានេះជា website របស់ខ្ញុំដាក់ថា my website អូខេ my website អញ្ចឹងខ្ញុំបង្កើត website បើខ្ញុំចង់សរសេរ multiple website អញ្ចឹងខ្ញុំបង្កើត folder មួយហើយសរសេរ website វាចូលបង្កើត folder មួយហើយសរសេរ website វាចូលអូខេឥឡូវខ្ញុំបង្កើត folder មួយខ្ញុំដាក់ថា my website របស់ខ្ញុំអូខេដល់ hosting ចឹងឯង hosting នៅពេលដែល user login ចូលปุ๊ប user ចាប់ដល់ page របស់យើងបានន័យថា user ចូលក្នុង folder របស់យើងហើយវានឹងបង្ហាញ page អស់នេះអូខេអត់ហើយនៅពេលដែល website របស់យើងបង្កើតហើយអញ្ចឹងនៅពេល user ចាប់ដល់ login ចូលសំណួរថា page នេះមានច្រើនឥឡូវថាមាន100 page ចុះអញ្ចឹងសំណួរថាតើវាចាប់ page មួយណាមុនគេយើងអត់ដឹងឃើញអត់យើងដឹងទេបើសិនជាយើងមិនបានរៀនមិនដឹងថាតើធ្វើបើ page ណាមុនខ្ញុំមិនដឹងថា page មុនណាខ្ញុំអ្នកកំណត់ខ្លួនឯងឬក៏មិនអូខេអញ្ចឹងដើម្បីឲ្យដឹងថាតើ page មួយណាបាក់មុនគឺយើងត្រូវដឹងថាតើមួយណាមានឈ្មោះថា index នេះ index.php បើសិនជា page មានឈ្មោះថា index.php បានន័យថា page ហ្នឹងគឺជា home page ហើយអញ្ចឹងនៅពេលយើងចុចបើកចូល website ភ្លាមគឺវាចាប់ចូល index មុនគេអូខេអត់ចេះ tutorial អត់បង្ហាញទេបើថាវាលាក់អាកំបាំងចុះបើយើងចង់បង្ហាញ tutorial អូខេយើងវាយ URL មកអូខេអត់បាទឥឡូវខ្ញុំចូលទៅបើក website ខ្ញុំតម្លងខ្ញុំបើកជាមួយ Chrome អូខេខ្ញុំវាយ localhost អូខេ localhost template អូខេតើមកមាន website 2អូខេនេះជា website ហើយខ្ញុំដាក់ my website អូខេដល់ពេលคลิกលើ website គឺពេលคลิก website គឺប្រៀបបានជាមួយ user login ចូលភ្លាម website យើងអូខេអត់ PHP code below this home page អូខេ this home page by UF អូខេខ្ញុំចុច code របស់ខ្ញុំអូខេខ្ញុំបើកម្ដងទៀតបញ្ចោខ្ញុំបើម្ដងទៀត edit វាមកអូខេខ្ញុំបាត់ចោលខ្ញុំ save វាម្ដងទៀតពេលខ្ញុំ refresh page អូខេ this home page ចាស់ tutorial page នេះក្នុង folder នេះគឺខ្ញុំមាន page 2 page ទី1ជា index ជា home page page ទី2គឺជា tutorial page អញ្ចឹងមិនគេវាចាប់តែ index គេជា tutorial page អូខេអញ្ចឹងនៅពេលដែលចូល website ភ្លាមគឺវាចាប់ index មុនគេគេថា home page អញ្ចឹងនៅពេលដែលយើងចូល home page ហើយយើងប្រើចង់ link ទៅកាន់ tutorial អូខេអញ្ចឹងយើងប្រើ code HTML ដើម្បី link ទៅកាន់ tutorial ឬក៏យើងវាយ URL បើយើងចង់ហាលើខ្ញុំអត់តាមវាយកូដក្នុង index ដើម្បី link ទៅកាន់ tutorial ទេប៉ុន្តែខ្ញុំចង់ run វាតែម្ដងដើម្បី testing អូខេចឹងបានអញ្ចឹងជួបប្រសិនបើយើងខ្ញុំវាយ website ហើយវាយ slash វាយ tutorial.php អូខេអញ្ចឹង this tutorial page អូខេអត់តែបើសិនជាយើងមិនធ្វើចឹងទេយើងបិទវាចោលខ្ញុំ enter អញ្ចឹងវាចាប់ចូល index អញ្ចឹង index គឺមុនគេបង្អស់គឺថាជា home page ដែលមិនមាននរណាម្នាក់អាចជំនួសវាបានទេអញ្ចឹងនៅពេលចូល folder ភ្លាមគឺវាចាប់ចូល index មុនគេបង្អស់អូខេអត់អូខេអញ្ចឹងជាការណែនាំអំពីការសរសេរ website បើទាំងអស់សរសេរ website មួយបង្ហោះ hosting គេអញ្ចឹងយើងទៅដាក់ index មួយជា home page បើសិនមិនអត់ទេគេមិនវាមិនដឹងថាចាប់មួយណាមុនគេទេអូខេអត់អញ្ចឹងនៅពេលគេចូល website ភ្លាមគឺគាត់នឹងវាយថា localhost ឬក៏វាយថា my website ភ្លាមអានេះការពិតយើងបង្ហោះក្នុងកុំព្យូទ័ររបស់យើងអញ្ចឹងយើងដាក់ localhost ប៉ុន្តែយើងបង្ហោះលក្ខណៈទ្រង់ទលាយអ្នក world wide ពិភពលោកគេវាយ www អូខេ www. អូខេអត់តែនៅក្នុងនេះគឺយើងអត់វាយ www ទេថា localhost តំណាងឲ្យ www ហ្នឹងឯងអូខេអត់ចឹងដល់ពេលវាសើចូលភ្លាមគឺវាយ www.com website យើងហើយ .com វាទៅភ្លាមគឺវាចូលទៅក្នុងហ្នឹងឯងអូខេអត់អូខេចូលទៅក្នុង folder របស់យើងហ្នឹងឯង folder នេះហើយចាប់ចូល index មុនគេអូខេតែបើយើងចង់ទៅកាន់ tutorial ខ្ញុំវាយ link ដើម្បី testing ខ្លួនយើងទៅអូខេ tutorial ឬក៏យើងចូល website ក៏បានដែរ website.com ហើយវាយទៅកាន់ link ទៅអូខេអត់ tutorial.php អូខេ php បាទអញ្ចឹងខ្ញុំណែនាំឲ្យអំពីការប្រើប្រាស់ index ដំបូងបំផុតក្នុងការសរសេរ website អញ្ចឹងខ្ញុំសូមឡើងវិញថា index គឺជា home page គឺជា page ដំបូងបំផុតនៅពេលដែល user ចូលភ្លាមគឺវាចាប់ index មុនគេហើយចំពោះយើងចង់ឲ្យ user link ទៅកាន់នេះប្រើ code ដើម្បី link ទៅកាន់ហ្នឹងទៅប៉ុន្តែជាមួយ URL អូខេ URL ណានេះ URL ខាងនេះឃើញ URL វាគឺ link ទៅកាន់ហ្នឹងអូខេតទៅទៀត
ឥឡូវនេះខ្ញុំจะឡើងជាមួយនឹងការសរសេរកូដម្ដងអូខេខ្ញុំយកទៅការសរសេរកូដឥឡូវនេះខ្ញុំបានសរសេរ HTML ហើយនេះ body HTML ចុះកូដនេះអានេះជា HTML បង្ហាញដែរចុះនៅក្នុង PHP ក៏បង្ហាញដែរអញ្ចឹងយើងមិនចាំបាច់ប្រើ edit កូដអីយើងវាយកូដទៅម្ដងទៅអូខេអញ្ចឹងដល់ពេលខ្ញុំ copy វាខ្ញុំខាត់អានេះចុះហើយខ្ញុំវាយទៅពីអូខេអត់នៅក្នុង HTML ខ្ញុំវាយ tag តែមកខ្ញុំវាយអក្សរធម្មតាអត់មាន string អត់មានរបស់ហួរទេប៉ុន្តែក្នុង PHP ខ្ញុំវាយចឹងដែរខ្ញុំអត់វាយ tag ទេគឺខ្ញុំវាយអក្សរធម្មតាឬក៏វាយ tag បានដែរអូខេឥឡូវខ្ញុំ copy tag ចេះខ្ញុំ copy វាខ្ញុំដាក់ថាខ្ញុំវាយដូចគ្នាហ្មងទៅបើយើងសរសេរកូដក្នុង page តែមួយហ្នឹងហើយ HTML PHP ហ្នឹងឥឡូវពេញ save វាហើយអញ្ចឹងដល់ពេលខ្ញុំទៅ refresh page ហើយនេះ tutorial ទេ home page refresh error អត់ស្គាល់អូខេហើយអត់ស្គាល់ដោយសារថាវាអត់មាន function ចំណាំថានៅក្នុងការសរសេរកូដនៅក្នុង PHP គឺយើងប្រើ function វារាល់អ្វីដែលក្រៅពី function វាគឺវាជា string អូខេអត់វាជា string ហើយក្នុងការបញ្ចប់ line សរសេរកូដមួយគឺយើងប្រើ semicolon អូខេតែបើខ្ញុំ copy វាចេះហើយខ្ញុំយកទៅផាសនៅខាងក្រៅ PHP អូខេផាសទៅអត់ខ្វល់ទេធម្មតាមិនតែកូដ PHP ធម្មតាឥឡូវលុប tag ចោលទៀតខ្ញុំលុប tag ចោលទៀតខ្ញុំដាក់អញ្ចឹងចិត្តដើរអត់អូខេដើរធម្មតាអូខេហើយនៅក្នុង PHP ក៏ដើរធម្មតាស្អីវាជា string អញ្ចឹងក្រៅពី function វាគឺជា string ទាំងអស់អូខេអត់ហើយបញ្ចាំជាមួយ semicolon អូខេឥឡូវពេលខ្ញុំ refresh page ដើរធម្មតាអូខេអត់ហើយចុះខ្ញុំដាក់ក្នុង data អាណា page code PHP ឃើញតែពីរអញ្ចឹងឃើញតែអានេះអញ្ចឹងដោយសារអីគឺដោយសារតែយើងអត់បាន echo វាមិនថានៅក្នុង PHP យើងនិយាយជា string មែនតែបើយើងចង់បង្ហាញឲ្យ display គឺយើងប្រើ function វា echo អូខេecho យើងប្រើ echo អូខេអញ្ចឹងវានឹងដើរធម្មតា refresh page គឺមាន3អូខេ echo អញ្ចឹងហើយ echo ទៅ HTML ទៀតអូខេអញ្ចឹងនេះជាការសរសេរកូដក្នុង PHP ហើយក្នុងការសរសេរកូដ PHP យើងមិនដឹងផ្សេងណាក្នុង PHP ឃើញមើលនេះគឺបើក PHP បិទ PHP គឺសញ្ញាតូចជាងសញ្ញាសួរហើយក្នុង PHP គឺជាការបើក PHP សញ្ញាសួរហើយសញ្ញាធំជាងសម្រាប់ការបិទ PHP អូខេគេ tag PHP ទាំងឯងហើយក្នុងការសរសេរកូដវាគឺយើងប្រើ function បើក្រៅ function យើងមិនអាចសរសេរទេចាំបានទេវាមិនអនុញ្ញាតទេបើចង់សរសេរចឹងបានអូខេយើងសរសេរជា string តែបើយើងសរសេរជា string ធម្មតាចេះវាមិនដឹងធ្វើការដែរអូខេធ្វើការតែដោយសារតែយើងអត់មានចង់បង្ហាញវាអត់ហ្នឹងចង់អត់ប្រយោជន៍អូខេអត់ជាប្រការ variable អូខេយើងនឹងរៀនអំពី variable ហើយនៅក្នុង function build នៅក្នុង PHP គឺអត់ប្រកាន់អក្សរទេបើថាអក្សរធំអក្សរតូចទេប៉ុន្តែពេលយើងរៀន variable គឺវាប្រកាន់អក្សរឧទាហរណ៍ echo ខ្ញុំ copy វាខ្ញុំផាសខ្ញុំវាយO ធំអូខេខ្ញុំផាសមួយទៀតខ្ញុំវាយអក្សរធំអស់ echo អូខេអញ្ចឹងពេលខ្ញុំទៅ refresh page ដាក់ទាំងអស់អត់មាន error ណាមួយអូខេ3 1 2 3 4 5តាក្រុមអូខេអញ្ចឹងមាន5បាត់2 4 5អូខេ5ក្រុមអូខេអញ្ចឹងអត់ប្រកាន់អក្សរទេ function build ជាមួយនឹង PHP អូខេតទៀតជាមួយនឹងការផ្សេង function ហ្នឹងចុះខ្ញុំចង់ comment ឥឡូវខ្ញុំចង់បង្ហាញឥឡូវអានេះធ្វើម៉េចអូខេខ្ញុំវាយទៅបិទ slash អូខេអញ្ចឹងទៅបែបបន្លាយប៉ុន្តែយើងអាចបិទបន្លាយមួយទៀតយើងប្រើធុងជ្រូកអូខេសញ្ញាធុងជ្រូកសម្បល់ខ្លះគឺដូចគ្នាគឺបិទបន្លាយដូចគ្នាអូខេតែយើង comment ដល់ពេលយើង run គឺបាត់2ហើយឃើញមានតែ3ចាំមើល refresh page អូខេវា3មកខាកដាស់មួយទេអូខេគឺបង្ហាញតែអាមួយនេះទេដល់ពេលឥឡូវនេះហាក់ក្រុមនេះបង្ហាញតែស្អីគឺជា comment មិនថាមិនឲ្យ run code ហ្នឹងទេថា code មិនឲ្យ read ទេអញ្ចឹង page វាអត់ស្គាល់ code នេះគឺបិទចោលតែម្ដងគឺស្គាល់តែអានេះទេអូខេអញ្ចឹងនេះជាការបិទ comment ទៅវាមួយ line chứ បើ comment ច្រើន line អូខេអញ្ចឹងខ្ញុំបាយ slash ធុងជ្រូកហើយខ្ញុំបិទវិញជាមួយនឹងផ្កាយ slash គេអញ្ចឹងឲ្យវាបង្ហាញអស់អញ្ចឹងបិទទាំងអស់អូខេអញ្ចឹងដល់ពេល refresh page អូខេអត់មានទេអូខេអញ្ចឹងនេះជាការប្រើប្រាស់ PHP code អញ្ចឹងខ្ញុំសូមរំលឹកវិញថាក្នុងការសរសេរ code PHP គឺសរសេរនៅក្នុងចន្លោះ PHP code នេះគឺបើក PHP បើក PHP រាល់ការសរសេរ code ទាំងអស់គឺតាក់ទងជាមួយនឹង function ហើយនឹង string មិនថានៅក្នុង double quote chứ មិនអាចសរសេរទៅទៀតបានទេគឺមិនអនុញ្ញាតឲ្យសរសេរទេគឺវា error តែម្ដងហើយក្នុងការ comment ឬក៏មកចង់ឲ្យ code នឹងដើរគឺយើងប្រើសញ្ញា slash ប្រើសញ្ញា slash 2ដើម្បីបិទ comment មួយ line សញ្ញាធុងជ្រូកក៏ comment មួយ line ដែរតែបើយើងចង់ comment ច្រើន line គឺយើងប្រើ slash ផ្កាយហើយបិទជាមួយនឹងផ្កាយ slash វិញគឺ comment ច្រើន line អូខេអញ្ចឹងនៅក្នុងមេរៀននេះគឺតែប៉ុណ្្នឹងទេណែនាំអំពីការសរសេរ code ហើយនឹងការស្គាល់អ្វីទៅ index ចាសអរគុណបាយបាយ